ជំរាបសួរអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ទឹកជាខ្មែរម្ដងទៀតនៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបកាត់ background នៅលើរូបភាពតាមរយៈទូរស័ព្ទដៃ background រូបខាងក្រោយរូបភាពយើងហ្នឹងយើងចង់កាត់វាចេញហើយយើងយកវាមកកាត់តជាមួយទេសភាពផ្សេងឬក៏យើងចង់កាត់ background លើរូបផលិតផលរបស់យើងហ្នឹងហើយយើងយកទៅដាក់ទៅលើវាស្មៅឬក៏ដាក់អីស្រេចចិត្តយើងហ្នឹងអូខេថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបកាត់រូប background រូបនៅខាងក្រោយចេញពីរូបភាពរបស់យើងតាមរយៈទូរស័ព្ទដៃវិធីនេះគឺជាវិធីដែលលឿនមែនតើអ្នកទាំងអស់គ្នាចំណាយពេលសឹងតែម្ដងនាទីផងតែកន្លះនាទីអាចកាត់រូប background រូបភាពមួយបានហើយអូខេឥឡូវកុំឲ្យកាត់ពេលយូរខ្ញុំនឹងបង្ហាញពីរបៀបដ៏ល្អខាងលើនេះឲ្យអ្នកទាំងអស់គ្នាបានទស្សនាដើម្បីកាត់រូប background បានយើងត្រូវចូល website មួយយើងបើកកម្មវិធី Chrome ទាំងអស់គ្នាមកយើងចូលទៅ website មួយហើយយើងចុចពាក្យ Google សិនមកដើម្បីចូលទៅកាន់ website ហ្នឹងចូលទៅកាន់ Google សិនមកហើយយើងយកពាក្យថាremove.bg ហើយយើងចុច search មកហើយយើងចុចយក page ខាងលើនេះខាងលើដាក់ remove.bg ហ្នឹងចុចយកវាមកអូខេឥឡូវនេះយើងមកដល់ website សម្រាប់កាត់ background ហ្នឹងហើយអូខេឥឡូវយើងទៅយករូបដើម្បីធ្វើការកាត់ background បង្ហាញអ្នកនរគ្នាឥឡូវនៅក្នុងទូរស័ព្ទខ្ញុំអត់មានរូបភាពអីទេខ្ញុំសុំ download រូបភាពពី Google យកមកកាត់បង្ហាញអ្នកនរគ្នាខ្ញុំបើក Google ដើម្បីចូលទៅកាន់ Google ហើយយើងវាយពាក្យឥឡូវខ្ញុំ download រូបស្អាតមួយសិនbeautiful girl អូខេចុច image មកតែឥឡូវឧទាហរណ៍ថាខ្ញុំយករូបនេះចុះឥឡូវខ្ញុំថាខ្ញុំយករូបនេះចុះដើម្បីយកមកកាត់ background ណានេះ background ខាងក្រោយនេះនឹងហៅរូប background ណាដើម្បីកាត់ background ចេញហើយយកតែរូបមនុស្សឯងអូខេឥឡូវខ្ញុំទៅការ download ប៉ះលើរូបនឹងមកសន្ទុះមកហើយយើងយកពាក្យថា download image អូខេឥឡូវយើង download បានហើយយើងចូលទៅកាន់ website កាត់ background ទាំងអស់គ្នា back ទៅថយក្រោយមកហើយយើងចូលទៅកាន់ website ហ្នឹងអូខេវិធីទាញរូបយកមកកាត់ background ចូលទៅក្នុងកម្មវិធីនេះគឺយើងចូលមកកន្លែងនេះ upload image ចុចកន្លែងហ្នឹងមកចុច upload image ហ្នឹងមកហើយវាទាញយើងចូល gallery របស់យើងហើយកន្លែងយើងទុករូបភាពហ្នឹងណាអូខេនេះឥឡូវរូបភាពដែលខ្ញុំ download មិញហ្នឹងខ្ញុំចុចយកហ្នឹងមកហើយដានខាងលើឥឡូវវាកំពុងតែ upload រូបភាពហ្នឹងបញ្ចូលហើយតែខ្ញុំកំពុង upload ចូលវាកំពុងទាញបញ្ចូលលឹបចូលរួចហើយអ្នកទាំងអស់គ្នាឃើញទេពេលដែលយើងទាញរូបភាពចូលក្នុង website នឹងភ្លាមគឺ website ហ្នឹងកាត់ background automatic ហ្មងឃើញរូបភាពនេះអត់មាន background ទេមានតែរូបមនុស្សទេនេះរូប scene របស់វាអានេះ background មនុស្សហើយអានេះរូបដែលវាកាត់ហើយឃើញទេយើងមានតែមនុស្សទេអញ្ចឹងយើងទាញមនុស្សយកទៅដាក់លើទេសភាពណាអីណាទាញវាចូលក្នុងកម្មវិធីកាត់តដាក់វាកាត់បញ្ចូលទៅគឺងាយស្រួលមែនតើសឹងតាលឿនជាងប្រើលើកុំព្យូទ័រទៀតប្រើលើកុំព្យូទ័រយើងកាត់នេះកាត់នោះយូរញ៉ៃបើសិនយើងដាក់ចូលក្នុងwebsite នេះគឺងាយស្រួលមែនតើខ្ញុំមើលទៅដូចជាចំណាយពេលមិនសឹងមិនដល់1នាទីផងកន្លះនាទីកាត់ background បានស្អាតភ្លឹងហើយយើងទាញវាយកទៅកាត់តនៅក្នុងកម្មវិធីកាត់តកាត់អីទៅរួចស្រេចបាត់ហើយវិធីទាញរូបភាពនឹងចេញមកវិញយកមកដាក់ក្នុងទូរស័ព្ទយើងគឺយើងចុចត្រង់កន្លែងនេះពាក្យ download ចុចយកវាហ្នឹងមក download ហើយយើងទៅមើលនៅក្នុង gallery របស់យើងមើលនេះកន្លែងទុករូបភាពយើង អូខេនេះឃើញទេនេះរូបភាពដែលយើងកាត់ background ហើយនេះផ្ទៃខាងក្រោយពណ៌ខ្មៅ
យើងអាចយករូបភាពហ្នឹងទៅកាត់តជាមួយទេពផ្សេងមកបានហើយមកអេមមកស្រួលហ្មងអញ្ចឹងសម្រាប់អ្នកប្រើទូរស័ព្ទដៃគឺការកាត់ background គឺអត់ពិបាកគឺងាយស្រួលមែនតើដោយធ្វើតាមវីដេអូរបស់ខ្ញុំទៅហើយលឿនមែនតើកាត់ហើយយកទៅកាត់តនៅក្នុងកម្មវិធីកាត់តទៅស៊ីផុយហ្មងអូខេរបៀបកាត់ background នៅលើទូរស័ព្ទដៃគឺមានតែប៉ុណ្្នឹងឯងសូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់សូមបងប្អូនជួយ Subscribe ម្នាក់មួយផងបើសិនមិនទាន់បាន Subscribe ដើម្បីទទួលបានមេរៀនថ្មីៗពី Channel របស់ខ្ញុំបាទហើយសង្ឃឹមថាជួបគ្នានៅវីដេអូក្រោយបាយបាយ